សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតកតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមរបស់តារាក្នុងស្រុករបស់យើងចា៎អត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាកបណាបានចម្រងនាំភរិយាទៅក្រេបទឹកឃ្មុំនៅកោះដល់លបៃមួយជាពិសេសទំលាយរូបភាព sweet sweet ធ្វើឲ្យ friend ច្រណែនគ្រប់គ្នាចាដល់បើអាចជ្រាបកាន់តែច្បាស់តើលោកប៉ែនចម្រងបាននាំភរិយាដ៏ស្រស់ស្អាតរបស់លោកទៅក្រេបទឹកឃ្មុំកោះដល់លបៃនៅប្រទេសណានោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុចSubscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដាលដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងមិនគេបងអស់ផងដែរពី Channel យើងខ្ញុំចា៎មហាជនជ្រាបច្បាស់រួចមកហើយថាកាលពីពេលថ្មីថ្មីនេះលោកប៉ាន់ចម្រុងនិងគូស្នេហ៍បានคลายទៅជាប្តីប្រពន្ធនឹងគ្នាហើយពលគឺអ្នកទាំងពីរបានរៀបមង្គលការតាមប្រពៃណីចាងអធិកអធមនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019កន្លងផុតទៅថ្មីថ្មីនេះក្នុងនោះផងដែរមានភ្ញៀវកិត្តិយសជាច្រើនរូបបានចូលរួមអបអរក្នុងថ្ងៃមង្គលរបស់លោកពេលនោះគេឃើញបែបនេះមហាជននិងអ្នកគាំទ្រជាច្រើនបាននាំគ្នាសរសើរដល់តារាប្រុសរូបនេះពិតជាស្វាមីដ៏ល្អមែនដោយពេលរៀបការហើយខិតខំប្រឹងប្រែងធ្វើការរកលុយចូលគ្រួសារទៀតហើយក្រោយការរួចលោកបានបោកមុខចំនួនធំធំកំពុងចាក្តាប់បានក្នុងដៃស្របពេលដែលមួយចារបស់វិធីកោប្រុសសម្បូរវោហាសាស័ព្ទរូបនេះគឺលោកប៉ែនចម្រុងនិងភរិយាបានសម្រេចបោះទុនវិនិយោគលើវិស័យអចលនទ្រព្យផ្ទះរវែងដីឡូអូសៀនពាណិជ្ជកម្មនិងជាពិសេសគឺផ្ដោតសំខាន់លើការបង្កើតទីផ្សារបន្លែត្រីសាច់ធម្មជាតិតែម្ដងនៅលើផ្ទៃដីប្រមាណ40ហិកតាស្ថិតនៅតំបន់ផ្លូវ52ជិតភ្នំឧដុង្គនៃខេត្តកំពង់ស្ពឺលោកប៉ែនចម្រុងបានឲ្យដឹងថាលទ្ធផលដែលលោកជ្រើសយកតំបន់នេះអភិវឌ្ឍដោយសារមើលឃើញជាតំបន់នេះមិនមែនជាតំបន់ដាច់ស្រយាលទេហើយតាមការសិក្សាយ៉ាងលម្អិតរបស់ក្រុមការងារជំនាញគឺដោយសារមានបងប្អូនប្រជាពលរដ្ឋរស់នៅក្នុងតំបន់នេះចំនួន28ភូមិកំពុងខ្វះខាតផ្សារបោះដុំបន្លែសាច់ត្រីធម្មជាតិនៅក្បែរផ្ទះរបស់ពួកគាត់ហើយផ្សារនេះនឹងផ្ដល់សេវាងាយស្រួលដល់ពួកគាត់ទាំង40ផ្ទះសំដៅទាំង28ភូមិនៅក្នុងតំបន់នេះផងដែរដោយបញ្ជាក់ការសំចាផុតចំនួនថ្មីរួចលោកប៉ានចម្រុងបាននាំភរិយាទៅក្រេបទឹកឃ្មុំនៅឯកោះមួយនៃប្រទេសថៃមានឈ្មោះថាកោះសាមួយក្នុងនោះផងដែរដោយបានបង្ហោះវីដេអូដ៏ចាក៏ដូចជារូបភាពស្អាតស្អាតជាច្រើនសន្លឹកនិង sweet sweet ធ្វើឲ្យ friend ក៏ដូចជាអ្នកគាំទ្រលោកលួចច្រណែនតែម្ដងប្រចាំចង់ជ្រាបកាន់តែក្បាលសូមទស្សនានៅកម្រងរូបភាពដែលលោកខេមរៈសេរីមុនបាននាំភរិយាជាទីស្រឡាញ់ទៅដើរកំសាន្តនឹងចានៅឯកោះនោះទៀតផងចាចាប្រតិស្អាតស្អាតខ្លាំងណាចាដូច្នេះតបតព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់លោកប៉ែនចម្រុងគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នាងខ្ញុំ
តាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមសូមប្រិយមិត្តចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមាននេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា